សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅយប់ថ្ងៃសុក្រទី2ខែមីនាឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការីផ្សាយជាខេមរៈភាសាសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washingtonតទៅនេះលោកឈឹមសមេតនិងលោកប៉ិនស៊ីសវណ្ណសូមជូនដើមរឿងព័ត៌មានសំខាន់ៗសហរដ្ឋអាមេរិកគ្មានការភ្ញាក់ផ្អើលទេអំពីការអង្ខំបរិមាណរបស់រុស្ស៊ីហើយប្រទេសអាមេរិកប្រឹងប្រែងពេញលេញហើយដើម្បីការពារខ្លួនឯងលោកហ៊ុនម៉ាណែតបានឡើងតំណែងជានាយសេនាធិការនៃកងកម្លាំងចម្រុះប្រាប់អាវុធមានប្រតិកម្មអំពីសំណើរបស់ប្រធានាធិបតីត្រឹមអំពីការបង្កើនពន្ធអាករលើការដឹកជញ្ជូនដាច់ខាតនឹងអាលុយមីញ៉ូមចូលក្នុងសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកបានយល់ព្រមលុបមីស៊ីលប្រឆាំងរុស្ស៊ីឲ្យប្រទេសអ៊ុយក្រែននៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីសមាជិកសភាអាស៊ានអំពីមានឡើងវិញឲ្យអាជ្ញាធរកម្ពុជាដោះលែងលោកគឹមសុខាជាបន្ទាន់ហើយនឹងសេចក្តីរាយការណ៍ស្ដីពីលោកកែមរិទ្ធិសិទ្ធប្អូនប្រុសរបស់លោកកែមលីដាក់ពាក្យទៅក្រសួងមហាផ្ទៃស្នើសុំបង្កើតគណៈបកកែមលីក៏ប៉ុន្តែភរិយារបស់លោកកែមលីមិនយល់ស្របលោកស្រីប៊ូរចនាបានថ្លែងថាមោះកែមលីនេះគឺគាត់បានឆ្លាប់ទៅហើយចឹងទោះបីគាត់ឆ្លាប់ក៏គាត់នៅមានគ្រួសារនៅមានប្រពន្ធដែរហេតុអីបានយើងអត់ធួយើងមកពីប្រពន្ធអីចឹងណាគេយកឈ្មោះប្តីដែលបានឆ្លាប់ហាក់ទៅបង្កើតជាគណៈបកអញ្ចឹងណាហើយខ្ញុំមិនពេញចិត្តទេខ្ញុំអត់សប្បាយចិត្តតែម្ដងហើយនឹងសេចក្តីរាយការណ៍ពីការកាត់ផ្តាច់ជំនួយរបស់សហរដ្ឋអាមេរិកទៅកម្ពុជានាំឲ្យមានការព្រួយបារម្ភថានឹងមានទណ្ឌកម្មសេដ្ឋកិច្ចទៀតបើស្ថានភាពនយោបាយនិងសិទ្ធិមនុស្សមិនល្អប្រសើរឡើងវិញនោះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងសេចក្តីរាយការណ៍ផ្សេងៗទៀតក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតនិងលោកប៉ិនស៊ីសវណ្ណសូមជើញបាទអគុណសហរដ្ឋអាមេរិកបានចានចោលការនិយាយអះអាងមួយចំនួនដោយប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនថាគាត់មានអាវុធបរមាណុយុទ្ធសាស្ត្រថ្មីៗដែលអាចបាញ់ដល់ទីដៅណាក៏បានក្នុងពិភពលោកក៏ប៉ុន្តែការពិថែប្រហោះសេតវិមាននៅក្រសួងការពារប្រទេសសហរដ្ឋអាមេរិកបានបដិសេធការនិយាយនេះថាជាវោហារសាស្ត្រដោយបានថ្លែងថាការប៉ុនប៉ងរបស់រុស្ស៊ីក្នុងការធ្វើឲ្យកងកម្លាំងបរមាណុរបស់ផងខ្លួនទំនើបជាងមុនជាការមិននាំឲ្យមានការភ្ញាក់ផ្អើលទេហើយមិនបានធ្វើឲ្យសហរដ្ឋអាមេរិកព្រួយបារម្ភខ្លាំងឡើយអ្នកស្រី Sarah Sanders អ្នកនាំពាក្យសិទ្ធិមានបាននិយាយថាប្រធានាធិបតី Putin បានបញ្ជាក់អំពីអ្វីដែលរដ្ឋាភិបាលសហរដ្ឋអាមេរិកបានដឹងយូរយារមកហើយប្រទេសរុស្ស៊ីបានអភិវឌ្ឍប្រព័ន្ធអាវុធសម្រាប់ធ្វើឲ្យមានអស្ថិរភាពជាងមួយទសវត្សរ៍មកហើយដែលជាការរំលោភដោយផ្ទាល់ដល់កាតព្វកិច្ចរបស់ខ្លួនដែលមានចែងក្នុងសន្ធិសញ្ញានានាអ្នកសេសិនដេសបាននិយាយបន្ថែមថាប្រទេសអាមេរិកកំពុងជំរុញទៅមុខដើម្បីធ្វើឲ្យឃ្លាំងអាវុធបរមាណុរបស់ផងខ្លួនទំនើបជាងមុននិងធ្វើឲ្យប្រកបប្រជាថាគ្មានប្រទេសណាមួយអាចប្រជែងនឹងសមត្ថភាពរបស់យើងបានទេដោយអ្នកសេសបានបង្ហាញអំពីថវិកាការពារប្រទេសថ្មីរបស់សហរដ្ឋអាមេរិកមានទឹកប្រាក់$700,000ពួកមន្ត្រីខាងការពារប្រទេសរបស់សហរដ្ឋអាមេរិកក៏បាននិយាយដែរថាពួកគេគ្មានការភ្ញាក់ផ្អើលទេអំពីការនិយាយអះអាងទាំងនេះរបស់រុស្ស៊ីកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកហ៊ុនម៉ាណែតបានឡើងកាន់តំណែងជានាយសេនាធិការនៃកងកម្លាំងប្រដាប់អាវុធចម្រុះដែលជាការតែងតាំងចុងក្រោយរបស់សមាជិកគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះជាការតែងតាំងតំណែងជាន់ខ្ពស់មួយក្នុងគូបំណងពង្រឹងការក្តាប់អំណាចរបស់លោកលោកឈុំសុជាតិអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាបាននិយាយកាលពីថ្ងៃសុក្រថាឧត្តមសេនីយ៍ហ៊ុនម៉ាណែតដែលជាមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទបានដើរតួនាទីជានាយសេនាធិការជំនួសលោកឧត្តមសេនីយ៍គុនគីមដែលបានសម្រាប់ពីការងារដោយសារមានជំងឺក្នុងខែមករាលោកហ៊ុនសែនបានតែងតាំងកូនប្រសាររបស់លោកជាអគ្គសេនាធិការរងនៃប៉ូលីសជាតិ
ហើយនៅខែធ្នូកូនប្រុសពៅរបស់លោកគឺលោកហ៊ុនម៉ាណីត្រូវបានតែងតាំងជាវរៈសេនីយ៍ឯកនៅក្នុងអង្គភាពអង្គរៈរបស់ឪពុករបស់លោកការតែងតាំងនេះធ្វើឡើងមុនការបោះឆ្នោតសភានៅខែកក្កដាដែលមនុស្សជាច្រើននិយាយថាលោកហ៊ុនសែនទំនងជានឹងឈ្នះយ៉ាងងាយស្រួលបន្ទាប់ពីគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិត្រូវបានរំលាយដោយសារតុលាការកំពូលកាលពីខែវិច្ឆិកាឆ្នាំមុនតាមសំណើរបស់រដ្ឋាភិបាលការបង្ក្រាបក្រុមប្រឆាំងនេះបានជំរុញឲ្យសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងប្រទេសដទៃទៀតថ្កោលទោសការបង្ក្រាបដោយគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនដែលកំពុងកាន់អំណាចទៅលើក្រុមអ្នករិះគន់រួមទាំងសមាជិកសភាគណៈបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយចំនួនសហរដ្ឋអាមេរិកនៅសប្តាហ៍នេះបាននិយាយថាខ្លួនបានផ្អាកឬរឹតបន្តឹងជំនួយជាច្រើនរបស់ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិ USAID និងកម្មវិធីជំនួយផ្នែកយោធាដែលគ្រប់គ្រងដោយយោធានិងអគ្គនាយកដ្ឋានពន្ធគយនិងអាជ្ញាធរមូលដ្ឋានរបស់ប្រទេសកម្ពុជាដែលសហរដ្ឋអាមេរិកនិយាយថាទទួលខុសត្រូវចំពោះអស្ថិរភាពប្រជាធិបតេយ្យនៅក្នុងប្រទេសអ្នកវិភាគនយោបាយគឺលោកឡៅម៉ុងហៃបាននិយាយថាលោកហ៊ុនម៉ាណែតអាចក្លាយជាប្រមុខកងទ័ពប្រដាប់អាវុធនាពេលអនាគតលោកឡៅម៉ុងហៃបាននិយាយប្រាប់រយទ័រថាលោកហ៊ុនម៉ាណែតអាចក្លាយទៅជាមូលដ្ឋានគ្រឹះនៃរបបនេះដែលបានក្លាយជារបបយោធាតាមខ្សែស្រឡាយរួចទៅហើយលោកហ៊ុនសែនបានប្រពន្ធខួប33ឆ្នាំនៃការកាន់តំណែងរបស់លោកនៅខែមករាហើយបាននិយាយចេញញឹកញាប់អំពីការបន្តកាន់អំណាចយ៉ាងហោចណាស់មួយទសវត្សរ៍ទៀតអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ការគម្រាមកំហែងរបស់ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ថានឹងដាក់កំហិតការដកពន្ធដារច្រើនលើការដឹកជញ្ជូនដែកថែបនិងអាលុយមីញ៉ូមចូលក្នុងប្រទេសអាមេរិកបាននាំឲ្យមានកង្វល់អំពីសង្គ្រាមពាណិជ្ជកម្មនៅថ្ងៃសុក្រនេះដោយភាគហ៊ុនចោះថ្លៃហើយមេដឹកនាំពិភពលោកខ្លះគម្រាមកំហែងថានឹងចាត់វិធានការសងសឹកនៅថ្ងៃសុក្រនេះភាគហ៊ុននិកេនៃប្រទេសជប៉ុនបានចុះថ្លៃនិកេបានចុះថ្លៃពីកម្រិតសញ្ញា 5% ដល់កម្រិតទាបបំផុតចាប់តាំងពីថ្ងៃទី14ខែកុម្ភៈមកលោកតាគូយ៉ាតាកាហាស៊ីអ្នកយុទ្ធសាស្ត្រនៃក្រុមហ៊ុន Daiwa Securities បាននិយាយថាក្រុមហ៊ុនផលិតរថយន្តនឹងត្រូវបង់សុហិច្រើនដោយពួកគេក៏ត្រូវបង្កើនតម្លៃឡានដែរនៅពេលដែលការលក់ឡានមិនសូវដាច់ការនេះមិនល្អទេសម្រាប់វិស័យផលិតរថយន្តនៅថ្ងៃសុក្រនេះប្រទេសចិនបានសម្ដែងកង្វល់ធ្ងន់ធ្ងរអំពីគោលនយោបាយពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកក៏ប៉ុន្តែមិនទាន់មានការឆ្លើយតបជាបន្ទាន់ដល់សេចក្តីប្រកាសរបស់ត្រឹមដែលថាគាត់នឹងបង្កើនពន្ធដារឬការដឹកជញ្ជូនដែកថែបនិងអាលុយមីញ៉ូមចូលក្នុងប្រទេសអាមេរិកក្រសួងការបរទេសសហរដ្ឋអាមេរិកបានយកព្រមលក់មីស៊ីលប្រឆាំងរ៉ូក្រោះទៅឲ្យប្រទេសអ៊ុយក្រែនជាអាវុធដែលអាមេរិកបានលក់ទៅឲ្យប្រទេសអ៊ុយក្រែនលើកដំបូងចាប់តាំងពីការលុកលុយរបស់ប្រទេសរុស្ស៊ីនៅតំបន់ក្រៃមៀកាលពីឆ្នាំ2014កាលពីថ្ងៃព្រហស្បតិ៍ក្រសួងការបរទេសអាមេរិកបានអនុម័តជាផ្លូវការនូវការលក់មីស៊ីល Javelin ចំនួន210គ្រឿងប្រឆាំងរ៉ូក្រោះនេះជាសកម្មភាពដែលបានរំពឹងទុកជាយូរមកហើយថានឹងធ្វើឲ្យរុស្ស៊ីអាក់អន់ចិត្តទីភ្នាក់ងារសហប្រតិបត្តិការការពារជាតិដែលជាផ្នែកមួយនៃក្រសួងការពារជាតិសហរដ្ឋអាមេរិកបាននិយាយថាជាយូរណាស់មកហើយដែលប្រទេសអ៊ុយក្រែនបានស្នើសុំទិញមីស៊ីលនិងជើងទម្របាញ់មីស៊ីលចំនួន37គ្រឿងតម្លៃប្រហែល47លានដុល្លាររដ្ឋាភិបាលក្រុងគៀវបានសុំជំនួយយោធាពីរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនតាំងពីការលុកលុយរបស់រុស្ស៊ីប៉ុន្តែរដ្ឋាភិបាលរបស់លោកប្រធានាធិបតីបារាក់អូបាម៉ាបានផ្ដល់តែការបណ្ដោះបណ្ដាលនិងការឧបត្ថម្ភបណ្ដោះដើម្បីជៀសវាងអំពើហិង្សាកើតឡើងការពិចុងឆ្នាំមុនលោកប្រធានាធិបតី Donald Trump បានបង្ហាញថាលោកនឹងយល់ព្រមលក់មីស៊ីល Javelin ឲ្យរដ្ឋាភិបាលក្រុងគៀវអញ្ញាធររដ្ឋាភិបាលអាហ្វហ្គានីស្ថាននិយាយថាអ្នកដាក់គ្រាប់បែកអតិឃាតមួយបានបំផ្ទុះឡានគាត់ពេញដោយគ្រឿងផ្ទុះនៅថ្ងៃសុក្រនេះជិតក្បួនកងវល់មួយរបស់អង្គការអ៊ូតង់ក្នុងរដ្ឋធានីកាប៊ូលបណ្ដាលឲ្យកុមារីម្នាក់អាយុ6ឆ្នាំស្លាប់និងបានធ្វើឲ្យមនុស្ស14នាក់ទៀតត្រូវរបួសលោក Bezer Mujahid អ្នកនាំពាក្យប៉ូលីសអាហ្វហ្គានីស្ថានបាននិយាយប្រាប់ VOA ថាការវាយប្រហារនេះបានកើតមានឡើងនៅជិតមូលដ្ឋានយោធាបរទេសមួយនៅតាមផ្លូវធំមួយភ្ជាប់
ទីក្រុងកាប៊ូលជាមួយនឹងទីក្រុងចាឡាឡាបាត់នៅប៉ែកខាងកើតនៃប្រទេសអាហ្វហ្គានីស្ថានលោកបានថ្លែងថាពួកជនស៊ីវិលស្ថិតនៅក្នុងចំណោមពួកជនរងគ្រោះក៏ប៉ុន្តែការផ្ទុះគ្រាប់បែកនេះគ្មានផលប៉ះពាល់ដល់ពួកទីហ៊ានអន្តរជាតិទេនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកជាបន្តបន្ទាប់ទៅទៀតនេះមានសមាជិកសភាអាស៊ានអំពាវនាវឡើងវិញឲ្យអាញាធរកម្ពុជាដោះលែងលោកគឹមសុខាជាបន្ទាន់លោកកែមរិទ្ធិសិទ្ធប្អូនប្រុសរបស់លោកកែមលីដាក់ពាក្យទៅក្រសួងមហាផ្ទៃស្នើសុំបង្កើតគណៈបកកែមលីក៏ប៉ុន្តែភរិយារបស់លោកកែមលីមិនយល់ស្របជនជាតិអ៊ីតាលីរាប់ពាន់នាក់ធ្វើបាតកម្មនៅតាមផ្លូវនានានៅក្នុងទីក្រុងរ៉ូមហើយនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីការកាត់ផ្តាច់ជំនួយរបស់សហរដ្ឋអាមេរិកទៅកម្ពុជាណោះមានការពួយបារម្ភថានឹងមានទណ្ឌកម្មសេដ្ឋកិច្ចទៀតបើស្ថានភាពនយោបាយនិងសិទ្ធិមនុស្សមិនល្អប្រសើរឡើងទីនោះអស់លោកអ្នកកំពុងស្ដាប់នឹងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington មកដល់ខែមីនាឆ្នាំ2008នេះការ2018នេះការចាប់ឃុំខ្លួនលោកគឹមសុខាមេដឹកនាំគណៈបកប្រឆាំងបានឈានដល់ខួប6ខែហើយក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលក្រមមន្ត្រីរដ្ឋាភិបាលបានចោទថាជាក្រុមជំទាស់បានទាមទារឡើងវិញឲ្យមានការដោះលែងលោកគឹមសុខាជាបន្ទាន់ហើយថាបទចោទប្រឆាំងនឹងលោកគឹមសុខាគឺមានជាប់ពាក់ព័ន្ធនឹងហេតុផលនយោបាយយ៉ាងច្បាស់ក៏ឡែតលោកហរ៉ាស់មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនៅថ្ងៃសុក្រនេះតំណាងរាស្ត្រមកពីទូតទាំងអាស៊ីប៉ាស៊ីហ្វិកបានបញ្ជាក់ពីការបារម្ភរបស់ពួកគេឡើងវិញចំពោះការឃុំខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយចោលនិងបានបញ្ជាក់ឡើងវិញអំពីការអំពាវនាវឲ្យមានការដោះលែងមេដឹកនាំគណៈបក្សប្រឆាំងរូបនេះជាបន្ទាន់និងគ្មានលក្ខខណ្ឌនេះបើតាមសេចក្តីប្រកាសរបស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR ដែល VOA បានទទួលនៅថ្ងៃសុក្រនេះសក្តិអំពាវនាវឡើងវិញរបស់តំណាងរាស្ត្រទាំងនេះបានធ្វើឡើងបន្ទាប់ពីក្រុមមេធាវីការពីក្តីលោកកឹមសុខាបានដាក់ពាក្យបណ្ដឹងទៅតុលាការកំពូលដើម្បីសុំឲ្យមេដឹកនាំគណៈបកប្រឆាំងរូបនេះបានស្ថិតនៅក្រៅឃុំដើម្បីទទួលបានការព្យាបាលជំងឺតុលាការកំពូលនឹងបើកសវនាការបណ្ដឹងសុំនៅក្រៅឃុំរបស់លោកកឹមសុខានៅថ្ងៃទី9ខែមីនាឆ្នាំ2018ខាងមុខលោកកឹមសុខាកំពុងជាប់ឃុំក្រោមបទចោទថាលោកបានខុបខិតជាមួយសហរដ្ឋអាមេរិកដើម្បីផ្ដួលរំលំរដ្ឋាភិបាលទីក្រុងភ្នំពេញដែលលោកកឹមសុខានិងសហរដ្ឋអាមេរិកបានច្រានចោលលោកឆាលសាន់ទីអេហ្គោប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សត្រូវបានដកស្រង់សម្ដីក្នុងសេចក្តីប្រកាសមួយធ្វើឡើងនៅថ្ងៃទី2ខែមិថុនានេះក្នុងន័យដើមថាការបន្តឃុំខ្លួនលោកកឹមសុខាគឺជាការរំលោភអំណាចយ៉ាងកម្រោលរបស់គណៈបកគ្រប់គ្រងប្រទេសការចោទប្រកាន់ទាំងឡាយគឺជារឿងនយោបាយយ៉ាងច្បាស់ក្រឡែតហើយប្រព័ន្ធយុត្តិធម៌ច្បាស់ណាស់បានធ្វើការតាមការបង្គាប់របស់នាយករដ្ឋមន្ត្រីលោកបានថ្លែងបន្ថែមថាការចោទប្រកាន់ដែលមិនពិតទាំងអស់នេះមិនគួរណាត្រូវបានលើកឡើងតាំងពីដើមទីនោះទេការចោទប្រកាន់ទាំងអស់នេះគួរតែត្រូវបានទម្លាក់ចោលជាបន្ទាន់ហើយលោកកឹមសុខាគួរតែត្រូវបានដោះលែងឲ្យមានសេរីភាពដោយគ្មានលក្ខខណ្ឌការទាមទារឲ្យមានការដោះលែងយ៉ាងដូចនេះត្រូវបានធ្វើឡើងនៅពេលការឃុំខ្លួនលោកកឹមសុខាបានឈានដល់គម្រប់ខួប6ខែនៃការជាប់ក្នុងមន្ទីរឃុំឃាំងនៅឯខេត្តត្បូងឃ្មុំដែលស្ថិតនៅខាងកើតទន្លេមេគង្គនិងមានព្រំប្រទល់ជាប់នឹងប្រទេសវៀតណាមVOA មិនទាន់អាចតកតងសុំការអធិប្បាយពីលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌បានទេនៅថ្ងៃសុក្រនេះសេចក្តីប្រកាសរបស់ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានបញ្ជាក់ឲ្យដឹងថាការចាប់ខ្លួនលោកកឹមសុខាបានកាត់ឡើងនៅគ្រាមានការបង្ក្រាបយ៉ាងទូលំទូលាយមួយទៅលើសម្លេងសង្គមស៊ីវិលនិងក្រុមប្រឆាំងដែលបានមើលឃើញការបិទមាត់សារព័ត៌មានឯករាជ្យនិងអង្គការក្រៅរដ្ឋាភិបាលហើយដែលនៅនីតិចុងក្រោយបំផុតនោះគឺការរំលាយគណៈបកប្រឆាំងនិងការហាមឃាត់មិនឲ្យសមាជិករបស់គណៈបកនេះចំនួន118នាក់ធ្វើនយោបាយនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានដឹងទៀតថាកាលពីពេលមុនខ្លួនធ្លាប់បាននិយាយម្ដងហើយថាការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅពេលខាងមុខនឹងមិនស្របច្បាប់ប្រសិនបើគ្មានវត្តមានរបស់គណៈបកប្រឆាំងហើយក៏ធ្លាប់បានរិះគន់ថាការបោះឆ្នោតប្រសិទ្ធិរៀបចំឡើងកាលពីពេលថ្មីៗនេះគឺជាការបោកបញ្ឆោតមួយរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA បន្ទាប់ពីលោកកែមរិទ្ធិសិទ្ធដាក់ពាក្យទៅក្រសួងមហាផ្ទៃស្នើសុំបង្កើតគណៈបក
ដោយមានដាក់ឈ្មោះនិងរូបរបស់លោកកែមលីនីរូស៊ីលនេះអ្នកនាំពាក្យក្រសួងបញ្ជាក់ថាក្រសួងអនុញ្ញាតឲ្យបង្កើតគណៈបកនយោបាយថ្មីតែគណៈបកនេះត្រូវអនុវត្តតាមច្បាប់ដែលបានចែងភរិយារបស់លោកកែមលីប្រកាសមិនពេញចិត្តចំពោះការបង្កើតនេះស្របពេលដែលមជ្ឈដ្ឋានមួយចំនួនរិះគន់ថាការយកឈ្មោះនិងរូបរបស់លោកកែមលីមកបង្កើតជាគណៈបកនយោបាយនឹងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់លោកកញ្ញាកាន់វិជ្ជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញក្រសួងមហាផ្ទៃសម្រេចអនុញ្ញាតឲ្យប្អូនប្រុសលោកបណ្ឌិតកែមលីបង្កើតគណៈបកនយោបាយទៅតាមការស្នើសុំតែថាការបង្កើតនោះត្រូវអនុវត្តឲ្យស្របតាមច្បាប់ស្តីពីគណៈបកនយោបាយនេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងមហាផ្ទៃនៅព្រឹកថ្ងៃសុក្រនេះប្អូនប្រុសរបស់លោកបណ្ឌិតកែមលីគឺលោកកែមរតសិទ្ធបានដាក់លិខិតទៅក្រសួងមហាផ្ទៃស្នើសុំបង្កើតគណៈបកនយោបាយដោយមានដាក់ឈ្មោះនិងរូបថតរបស់លោកបណ្ឌិតកែមលីព្រមទាំងមានភ្ជាប់ស្នាមមេដៃចំនួន80នាយឧត្តមស្នងខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA នៅរសៀលថ្ងៃសុក្រនេះថាក្រសួងបានទទួលលិខិតស្នើសុំរបស់លោកកែមរតសិទ្ធនិងសម្រេចឲ្យលោកបង្កើតគណៈបកនយោបាយប៉ុន្តែលោកថាលោកកែមរតសិទ្ធត្រូវអនុវត្តឲ្យបានត្រឹមត្រូវតាមច្បាប់ស្តីពីគណៈបកនយោបាយក្រសួងឆ្លើយត្រឹមប៉ុណ្ណឹងមិនជាផ្ទាល់ក្នុងការកាត់គណៈបកទេប៉ុន្តែសូមឲ្យវត្តបានត្រឹមត្រូវតាមមាត្រា11ថ្មីស្តីពីច្បាប់ស្តីពីគណៈបកនយោបាយមាត្រា11ថ្មីនៃច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលបានធ្វើវិសោធនកម្មកាលពីចុងខែកក្កដាឆ្នាំ2017កន្លងទៅចែងថាឈ្មោះរបស់គណៈបកនយោបាយមិនត្រូវធ្វើឡើងដោយយកឈ្មោះរូបវន្តបុគ្គលឬរូបភាពរបស់រូបវន្តបុគ្គលមកដាក់ឡើយលោកកុចលីស្ថាបនិកមួយរូបក្នុងការបង្កើតគណៈបកកែមលីបដិសេធមិនធ្វើអត្ថាធិប្បាយភ្លាមៗក្រោយការសម្រេចរបស់ក្រសួងមហាផ្ទៃនៅរសៀលថ្ងៃសុក្រនេះទោះយ៉ាងណាក្នុងបទសម្ភាសន៍មួយជាមួយ VOA នៅព្រឹកថ្ងៃសុក្រដដែលនេះលោកកុចលីដែលបានប្រកាសថានឹងធ្វើជាអនុប្រធានទី1គណៈបកបង្កើតថ្មីនេះបញ្ជាក់ថាលោកនឹងផ្លាស់ប្តូរឈ្មោះគណៈបកប្រសិនបើមានការតម្រូវណាមួយពីក្រសួងប៉ុន្តែលោកមិនបានបញ្ជាក់ថាលោកនឹងប្តូរដាក់ឈ្មោះអ្វីនោះទេខ្ញុំដាក់នេះក្រសួងនឹងបដិសេធរបស់ខ្ញុំប៉ុន្តែដើម្បីឲ្យជាខ្លាចគណៈបកស្របច្បាប់គណៈបកមានប្រវត្តិសាស្ត្រថាគណៈបកកែមលីយើងបានត្រៀមរួចហើយអញ្ចឹងឈ្មោះអីដែរនឹងខ្ញុំជម្រាបជូនបងនៅពេលដែលក្រសួងចេញសេចក្តីសម្រេចសរជោណរបស់ក្រសួងខ្ញុំនឹងជូនលោកមុនគេក្នុងកិច្ចសម្ភាសជាមួយ VOA នៅព្រឹកថ្ងៃសុក្រនេះដែរលោកកែមរតសិទ្ធបានប្រកាសថាជាប្រធានគណៈបកកែមលីបញ្ជាក់ថាការបង្កើតគណៈបកដាក់ឈ្មោះនឹងរូបលោកកែមលីគឺដើម្បីបំពេញបំណងរបស់លោកកែមលីពេលនៅរស់ខ្ញុំជាប្អូនប្រុសរបស់លោកបណ្ឌិតកែមលីខ្ញុំបានធ្វើការងារជាមួយគ្នាក្នុងរយៈពេល5ឆ្នាំពីអ្នកសិក្សាស្រាវជ្រាវជួនកាលយើងទៅតែ2នាក់យើងទៅខេត្តឆ្ងាយដូចជាខេត្តព្រះវិហារពេលដែលយើងទៅធ្វើជាវិក្កមណាលោកកែមលីគាត់ទៅធ្វើជាវិក្កមហើយខ្ញុំក៏ជាអ្នកដែលទីប្រឹក្សាក៏ជាអ្នកគាត់ថាលេខាអីហើយតាមផ្លូវក៏យើងបាននិយាយគ្នាច្រើនពីរឿងថាបើសិនជាយើងមានលទ្ធភាពអាចនឹងបង្កើតគណៈបកក៏យើងធ្វើហើយក៏យើងបានត្រៀមបំរុងឯកសារគ្រប់គ្រាន់ជាមួយគ្នាប៉ុន្តែដោយសារយើងអត់មានពេលវេលារហូតដល់ពេលគាត់ស្លាប់ទៅជំនួសឲ្យលោកកែមរតសិទ្ធដែលសុំមិនបកស្រាយច្រើនពាក់ព័ន្ធនឹងការបង្កើតគណៈបកកែមលីលោកកុចលីលើកឡើងថាគណៈបកកែមលីបង្កើតឡើងដើម្បីរក្សានឹងការពៀកេឈ្មោះកិត្តិយសរបស់លោកបណ្ឌិតកែមលីលោកបន្ថែមថាអតីតក្រុមគណៈកម្មការបនសពរបស់លោកបណ្ឌិតកែមលីនិងភរិយារបស់លោកបណ្ឌិតបានធ្វើឲ្យខូចកិត្តិយសរបស់លោកបណ្ឌិតក្នុងពេលកន្លងមកលោកកុចលីដែលបានអះអាងថាជាអតីតឋានៈដឹកនាំមួយរូបរបស់គណៈបកសង្គ្រោះជាតិនៅប្រទេសបារាំងក៏បានអំពាវនាវឲ្យអ្នកគ្រប់គ្រងលោកកែមលីប្រតិស្នាមេដៃដើម្បីឲ្យលោកអាចដឹកនាំគណៈបកថ្មីនេះចូលរួមការបោះឆ្នោតជាតិនាពេលខាងមុខដើម្បីសម្រេចបំណងរបស់លោកបណ្ឌិតទី1សូមបងប្អូនចូលរួមមេត្តាផ្តិតមេដៃ4000ដែលឲ្យបានលឿននៅពេលនោះបានបង្ហាញថាបើសិនបងប្អូនបានផ្តិតមេដៃចូលរួមគ្រប់គ្រងបង្កើតគណៈបកកែមលីនេះក្នុងរយៈពេលដែលខ្ញុំដាក់ផែនការទី1ជាផែនការយុទ្ធសាស្ត្ររបស់ខ្ញុំក្នុងរយៈពេលខែ3ខ្ញុំបានគ្រប់គ្រាន់មានន័យថាខ្ញុំអរគុណបងប្អូនទី1បង្ហាញជារូបភាពមួយថាខ្ញុំនឹងដណ្ដើមយកជោគជ័យនៅក្នុងឆ្នាំ2018និង2023ខ្ញុំយកឲ្យបានការប្រកាសបង្កើតគណៈបកកែមលីនេះធ្វើឡើងដោយមានភាពចម្រូងចម្រាសរវាងលោកកែមរតសិទ្ធនិងអ្នកស្រីប៊ូរចនាភរិយារបស់លោកបណ្ឌិតកែមលីអ្នកស្រីប៊ូរចនាដែលកំពុងរស់នៅប្រទេសអូស្ត្រាលីក្រោយទទួលបានសិទ្ធិច្រកកោនជាមួយកូនប្រុស5នាក់ប្រាប់ VOA កាលពីថ្ងៃអង្គារថាអ្នកស្រីមិនពេញចិត្តនឹងការបង្កើតគណៈបកដោយប្រើប្រាស់ឈ្មោះនិងរូបស្វាមីរបស់អ្នកស្រីនោះទេបើសិនជាយើងនិយ
ាគាត់យកឈ្មោះគាត់ក៏ដាក់ឈ្មោះគាត់ឬមួយក៏ឈ្មោះអ្នកណានៅក្នុងទូរស័ព្ទគាត់ក៏យកទៅប៉ុន្តែឈ្មោះតែមីនេះគឺគាត់បានស្លាប់ទៅហើយអញ្ចឹងទោះបីគាត់ស្លាប់ក៏គាត់នៅមានគ្រួសារនៅមានប្រពន្ធដែរហេតុអីបានយើងអត់សួរយោបល់ពីប្រពន្ធអីអញ្ចឹងណាចេះយកឈ្មោះប្តីដែរតែបានស្លាប់ហើយទៅទៅបង្កើតជាគណៈបកអញ្ចឹងណាហើយខ្ញុំមិនពេញចិត្តទេខ្ញុំអត់សប្បាយចិត្តតែម្ដងក្រោយការប្រកាសបង្កើតគណៈបកដែលមានដាក់ឈ្មោះនិងរូបថតរបស់លោកកែមលីគេឃើញមានការរិះគន់និងបង្ហាញពីការមិនគាំទ្រយ៉ាងច្រើននៅលើបណ្ដាញសង្គម Facebook ពិសេសពីសំណាក់អ្នកគោរពស្រឡាញ់លោកកែមលីលោកមាសនីអ្នកសិក្សាពីការអភិវឌ្ឍសង្គមនិងជាដៃគូការងារមួយរូបរបស់លោកបណ្ឌិតកែមលីប្រាប់ VOA ថាលោកមិនធ្លាប់ឮលោកកែមលីនិយាយពីបំណងធ្វើជាអ្នកនយោបាយឬចង់បង្កើតគណៈបកនយោបាយនោះទេលោកបន្ថែមថាការបង្កើតគណៈបកនយោបាយដោយដាក់ឈ្មោះនិងរូបថតរបស់លោកកែមលីនឹងអាចធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់លោកបណ្ឌិតការបង្កើតគណៈបកនយោបាយក្នុងពេលនេះដែលដាក់ឈ្មោះលោកកែមលីនេះហាក់ដូចជាហើយជាបានលទ្ធផលប្រមាណហើយក៏ប្រហែលជាអាចធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសរបស់ជាវីរៈបុរសដែលពលរដ្ឋធ្លាប់ទៅឲ្យតម្លៃទៅលើគាត់ណាគាត់ខ្លាចធ្វើឲ្យវាប៉ះពាល់ដល់តម្លៃនៃកិត្តិយសរបស់គាត់ណាបាទលោកកែមលីអ្នកសិក្សាស្រាវជ្រាវនិងជាអ្នកវិភាគសង្គមដែលតែងតែរិះគន់ការដឹកនាំរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នៅស្តាមាតស្ថានីយ៍ប្រេងឥន្ធនៈកាល់តិចបូកូក្នុងរាជធានីភ្នំពេញក្រោយការបាញ់សម្លាប់ភ្លាមសមត្ថកិច្ចចាប់បានបុរសម្នាក់ដែលអះអាងថាខ្លួនមានឈ្មោះជាប់សម្លាប់ហើយថាការបាញ់សម្លាប់លោកកែមលីគឺដោយសារអ្នកវិភាគដ៏ល្បីល្បាញរូបនេះជំពាក់លុយខ្លួនចំនួន3000ដុល្លារមិនព្រមសងការនេះធ្វើឲ្យអ្នកគ្រប់គ្រងនិងក្រុមគ្រួសាររបស់លោកកែមលីមិនអស់ចិត្តនិងបានលើកឡើងថាជាប់សម្លាប់បានប្រឌិតការជំពាក់បំណុលនេះឡើងរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA ពីរាប់ពាន់នាក់បានធ្វើបាតកម្មដោយសន្តិវិធីដើម្បីតវ៉ាប្រឆាំងលទ្ធិហ្វាស៊ីនីយមនិងការប្រកាន់ពូជសាសន៍នៅក្នុងទីក្រុងរ៉ូមនៅពេលដែលការតវ៉ាប្រឆាំងស្រដៀងគ្នានេះបានត្រូវធ្វើឡើងនៅក្នុងទីក្រុងផ្សេងៗទៀតក៏ប៉ុន្តែក៏មានការតវ៉ាប្រឆាំងតបតវិញនៅក្នុងទីក្រុងមីឡានដោយក្រុមគាំទ្រពួកហ្វាស៊ីនីយមដែលនៅទីនោះប៉ូលីសបានប៉ះទង្គិចជាមួយបាតកករឆ្វេងនិយមអ្នកស្រីសាប៊ីណាCaste Bronco Rica ឲ្យ VOA ហើយខ្ញុំជាងពូជិនប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅមនុស្សរាប់ម៉ឺននាក់បានធ្វើការតវ៉ាប្រឆាំងនៅទូទាំងប្រទេសអ៊ីតាលីដូចជាបាតកម្មសំខាន់ៗនៅក្នុងទីក្រុងរ៉ូមមីឡាននិងទីក្រុងប៉ាឡេម៉ូបាតកម្មត្រូវបានធ្វើឡើងដោយក្រុមស្ដាំនិយមនិងក្រុមប្រឆាំងរបស់ហ្វាស៊ីសនៅសល់តែមួយសប្តាហ៍ទៀតនឹងដល់ថ្ងៃបោះឆ្នោតសកលហើយការតានតឹងមានការកើនឡើងជនជាតិអ៊ីតាលីក៏បានចេញមកតវ៉ាប្រឆាំងច្បាប់ការងារហើយការចាក់ថ្នាំវ៉ាក់សាំងការពារជំងឺដែលតម្រូវឲ្យធ្វើការតវ៉ាប្រឆាំងដល់ធំបំផុតប្រឆាំងនឹងការប្រកាន់ពូជសាសន៍និងការស្អប់ជនបរទេសត្រូវបានធ្វើឡើងនៅក្នុងរដ្ឋធានីនៃប្រទេសអ៊ីតាលីដោយមនុស្សត្រូវបានដឹកតាមរថយន្តធំៗទូទាំងប្រទេសចូលក្នុងទីក្រុងសន្តិសុខមានការតឹងតែងបំផុតដោយមន្ត្រីប៉ូលីសរាប់ពាន់នាក់បំពាក់ដោយប្រដាប់ប្រឆាំងកុបកម្មបានត្រូវដាក់ពង្រាយនៅក្នុងទីក្រុងនានានៅក្នុងទីក្រុងប៉ាឡេម៉ូដែលនៅទីនោះកាលពីប្រមាណថ្ងៃមុនមេដឹកនាំគាំទ្រពួកហ្វាស៊ីម្នាក់បានទទួលរងការវាយប្រហារនៅតាមផ្លូវហាងលក់ទំនិញបានបិទមុនពេលកំណត់នៅពេលដែលមានការភ័យខ្លាចអំពីអំពើហិង្សារវាងបាតកករក្រុមឆ្វេងនិយមនិងបាតកករក្រុមស្ដាំនិយមបាតកម្មប្រឆាំងនឹងការប្រកាន់ពូជសាសន៍នៅក្នុងទីក្រុងរ៉ូមដោយប្រើពាក្យស្លោកថាលទ្ធិហ្វាស៊ីនីយមមិនកើតមានឡើងម្ដងទៀតទេការចូលរួមរបស់អ្នកនយោបាយជាច្រើនរួមមានលោកនាយករដ្ឋមន្ត្រីប៉ៅឡូជេនទីឡូនីហើយនិងលោកម៉ាតេអូរិនស៊ីនាយករដ្ឋមន្ត្រីកាន់តំណែងមុនលោកលោករិនស៊ីបាននិយាយថាវាមានសារៈសំខាន់បំផុតសម្រាប់មនុស្សទាំងអស់គ្នាបង្ហាញខ្លួនរួមទាំងនាយករដ្ឋមន្ត្រីនិងសម្រាប់មនុស្សទាំងអស់គ្នាដើម្បីប្រយុទ្ធរួមគ្នាប្រឆាំងវប្បធម៌ហិង្សាថ្មីបាធ្លាក់ភ្លៀងវាជាបាតកម្មដែលមើលទៅមានពណ៌ចម្រុះដោយមានបាតកករវីទងជាតិហើយនឹងកាន់បដាប្រឆាំងនឹងរបបហ្វាស៊ីសនិងការប្រកាន់ពូជសាសន៍បដាមួយមានខ្លឹមសារថាមានជនជាតិសាសន៍តែមួយទេគឺមនុស្សជាតិលោកអូលីណូដែលជាបាតករបាននិយាយថាSiamo qui oggi perché nel paese monta un brutto clima.យើងមកកាន់ទីនេះនៅថ្ងៃនេះពីព្រោះតែនៅក្នុងប្រទេសរបស់យើងមានបរិយាកាសដ៏ខ្វល់ខ្វាយបំផុតហើយយើងអាចឃើញភាពកុកឃ្លើនក្នុងអំពើហិង្សាកើតមានឡើងជារៀងរាល់ថ្ងៃ
យើងគិតថាវាជាការត្រឹមត្រូវដើម្បីបញ្ជាក់ឡើងវិញពីសារៈសំខាន់និងតម្លៃរបស់ប្រទេសយើងគឺការប្រឆាំងនឹងលទ្ធិហ្វាស៊ីនិយមពួកបាតកោបាននិយាយថាការតានតឹងបានកើនឡើងនៅមុនការបោះឆ្នោតសកលនៅថ្ងៃទី5ខែមីនាហើយបាននិយាយយោងដល់ការវាយប្រហារការពីពេលថ្មីៗនេះប្រឆាំងជនអន្តោប្រវេសន៍នៅក្នុងទីក្រុងម៉ាសេរ៉ាតាក្នុងឧបតិហេតុនេះជនជាតិអ៊ីតាលីអាយុ26ឆ្នាំម្នាក់ដែលមានសមានចិត្តនឹងពួកណាស៊ីបានធ្វើការបាញ់រះដ៏ខ្លាំងដោយធ្វើឲ្យជនចំណាក់ស្រុកស្បែកខ្មៅ6នាក់រងរបួសលោក Mauricio Landini ជាសមាជិកសហជីពដ៏សំខាន់មួយរបស់អ៊ីតាលីដែលបានឋិតនៅឯបាតកម្មក្នុងទីក្រុងរ៉ូមបានសម្ដែងការព្រួយកង្វល់របស់លោកលោកបាននិយាយថាការមានវត្តមាននៅឯបាតកម្មនៅថ្ងៃនេះមានសារៈសំខាន់ពីព្រោះតែមានភាពគ្រោះថ្នាក់ជាក់ស្ដែងនៃការវិលត្រឡប់ទៅកាន់អំពើហិង្សាតាមបែបហ្វាស៊ីសនិងទម្រង់នៃការប្រកាន់ពូជសាសន៍តាមរបៀបហ្វាស៊ីសលោកនិយាយបន្តទៀតថាព្រឹត្តិការណ៍ការពីពេលថ្មីៗនេះដូចជាព្រឹត្តិការណ៍នៅក្នុងទីក្រុងម៉ាសេរ៉ាតាមិនត្រូវមើលស្រាលឡើយនៅក្នុងទីក្រុងមីឡានលោកម៉ាតេអូសាល់វីនីមេដឹកនាំសម្ព័ន្ធភាពប្រឆាំងជនអន្តោប្រវេសន៍បានថ្លែងទៅកាន់ពួកអ្នកគាំទ្ររាប់រយនាក់ដោយមានសារដ៏សំខាន់មួយគឺត្រូវគិតប្រយោជន៍ជនជាតិអ៊ីតាលីជាចម្បងលោកនិយាយទៀតថាជនចំណាក់ស្រុកដែលនាំវប្បធម៌និងទ្រព្យសម្បត្តិមកកាន់ប្រទេសអ៊ីតាលីឬរត់គេចចេញពីសង្គ្រាមត្រូវបានស្វាគមន៍លោកនិយាយបន្ថែមទៀតថារដ្ឋាភិបាលដែលដឹកនាំដោយរូបលោកនឹងជួយជនជាតិអាហ្វ្រិកនៅក្នុងប្រទេសដើមរបស់ពួកគេលោកសាល់វីនីនិយាយថាលោកនឹងដឹកនាំរដ្ឋាភិបាលល្អមួយដែលនឹងគិតពីប្រជាពលរដ្ឋដែលខ្វះខាតហើយថាលោកនឹងធ្វើដំណើរទៅកាន់ទ្វីបអាហ្វ្រិកដើម្បីធានាពីភាពស្ងប់ស្ងាត់នៅពេលអនាគតដល់កូនក្មេងនៅទីនោះដោយធ្វើឲ្យពួកគេមិនចាកចេញពីប្រទេសដើមរបស់ខ្លួននៅមិនឆ្ងាយប៉ុន្មានពួកបាតកោឆ្វេងនិយមដែលជំទាស់ប្រឆាំងចលនាកាសាផោនស្ដាំនិយមបានវាយតប់ពីប៉ូលីសមួយរយៈនៅពេលដែលពួកគេព្យាយាមឲ្យបានធ្វើដំណើរទៅដល់កន្លែងបាតកម្មដែលប៉ូលីសឡោមព័ទ្ធជិតពីរដ្ឋធានី Washington ខ្ញុំជើងពូជីន VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិករយៈពេល30នាទីចុងក្រោយនេះពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីការកាត់ផ្តាច់ជំនួយរបស់សហរដ្ឋអាមេរិកទៅកម្ពុជាណោះមានការពួយបារម្ភថានឹងមានទណ្ឌកម្មសេដ្ឋកិច្ចទៀតបើស្ថានភាពនយោបាយនិងសិទ្ធិមនុស្សមិនល្អប្រសើរឡើងវិញទេនោះតតនីលោកឈឹមសមេតនិងលោកពិនស៊ីសវណ្ណសូមជូនដើមរឿងព័ត៌មានសំខាន់ៗលើកទី2មនុស្ស17នាក់បានស្លាប់នៅក្នុងការវាយប្រហារដោយកងយន្តហោះចម្បាំងទុកទីនៅក្នុងប្រទេសសេរីលោកហ៊ុនសែនបានហៅអ្នកដុតទីងមងរូបលោកថាជាឆ្កែក្រោយពីពួកគេផ្កើនការគម្រាមរបស់លោកលោកពូដេម៉ុនអតីតប្រធានាធិបតីតំបន់កាតាឡូញ៉ានៃប្រទេសអេស្ប៉ាញដែលនៅទេខ្លួននៅឯប្រទេសក្រៅបញ្ឈប់ការខិតខំប្រឹងប្រែងរបស់លោកក្នុងការវិលត្រឡប់មកកាន់តំណែងជាមេដឹកនាំតំបន់នោះមេដឹកនាំស្ដាំនិយមរបស់បារាំងត្រូវតុលាការចោទប្រកាន់ពីបទបង្ហោះរូបហិង្សាតាម Twitter តតនេះលោកឈឹមសមេតនិងលោកប៉ិនស៊ីសវណ្ណសូមជូនព័ត៌មានពុស្ដាលើកទី2សូមជើញបាទអគុណអង្គការ Syrian Observatory for Human Rights មានមូលដ្ឋាននៅក្នុងប្រទេសអង់គ្លេសបាននិយាយនៅថ្ងៃសុក្រនេះថាកងយន្តហោះចម្បាំងរបស់រដ្ឋាភិបាលទុរគីបានវាយប្រហារលើទីតាំងពីរកន្លែងរបស់កងកម្លាំងលំអៀងទៅខាងរដ្ឋាភិបាលសេរីកាលពីយប់មិញបណ្ដាលឲ្យមានមនុស្សយ៉ាងតិចណាស់17នាក់បាត់បង់ជីវិតនៅក្នុងតំបន់អាហ្វ្រិននៅក្នុងប៉ែកពាយ័ព្យនៃប្រទេសសេរីដែលជាតំបន់មានជនជាតិគ្រឹករស់នៅអង្គការ Observatory ទ្រីបាននិយាយថាការវាយប្រហារតាមអាកាសនេះបានកើតមានឡើងកាលពីយប់ថ្ងៃប្រហោះនៅក្នុងភូមិយ៉ាម៉ាពួកជនដែលបានបាត់បង់ជីវិតមានរួមបញ្ចូលសមាជិក3នាក់នៃកងជីវពលគ្រឹកសេរី YPG ចំណែកឯជនឯទៀតដែលបានស្លាប់គឺជាពួកជីវពលលំអៀងទៅខាងរដ្ឋាភិបាលសេរីដែលបានចូលទៅក្នុងតំបន់អាហ្វ្រិនកាលពីសប្តាហ៍មុនដើម្បីជួយរឿងច្រានការវាយលុកមួយរបស់កងទ័ព
រដ្ឋាភិបាលទុរគីនេះបើតាមការប្រាប់ឲ្យដឹងដោយអង្គការ Syrian Observatory for Human Rights កងជីវពល YPG របស់ក្រុមជនអំបូគឹកបានបញ្ជាក់ថាមានការវាយប្រហារនេះមែនដោយមានចែងដូចនេះនៅក្នុងសេចក្តីថ្លែងការណ៍មួយដោយបាននិយាយថាការវាយប្រហារនេះបានបណ្ដាលឲ្យយុទ្ធជនរបស់ខ្លួនស្លាប់នៅត្រូវរបួសមួយចំនួនក្រុមយោធានៃរដ្ឋាភិបាលទុរគីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាកងឧត្តមភិកចយោធាធុនអេតាក់ដែលផលិតនៅក្នុងប្រទេសទុរគីបានវាយប្រហារទៅលើតំបន់មួយនៅក្នុងតំបន់អាហ្វ្រីនបណ្ដាលឲ្យពួកភេរវជន9នាក់បាត់បង់ជីវិតក៏ប៉ុន្តែរដ្ឋាភិបាលទុរគីមិនបានផ្ដល់សេចក្តីលម្អិតអំពីការវាយប្រហារនេះទៀតទេការពិធីប្រហោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលត្រូវបានក្រមសិទ្ធិមនុស្សរិះគន់ដោយសារការបង្ក្រាបក្រមប្រឆាំងនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនោះបានរិះគន់ក្រមអ្នកតវ៉ានៅប្រទេសអូស្ត្រាលីថាជាឆ្កែដោយសារពួកគេបានដុតទីងងរូបលោកលោកថ្លែងដូច្នេះតែប្រមាណថ្ងៃប៉ុណ្ណោះបន្ទាប់ពីលោកបានគម្រាមតាមវាយពួកគេដល់ផ្ទះលោកហ៊ុនសែនបានបង្ខំឲ្យបិទបណ្ដាញព័ត៌មានឯករាជ្យហើយរំលាយគណៈបកប្រឆាំងនិងចាប់ខ្លួនអ្នករិះគន់រដ្ឋាភិបាលដាក់ពន្ធនាគារក្រមសិទ្ធិមនុស្សនិងបណ្ដាញនឹងបណ្ដាប្រទេសលោកខាងលិចបានរិះគន់ថាការបង្ក្រាបនេះធ្វើឡើងនៅមុនការបោះឆ្នោតសភានៅខែកក្កដាកាលពីសប្ដាហ៍មុនលោកហ៊ុនសែនបានគម្រាមតាមវាយក្រុមបាតុករដល់ផ្ទះប្រសិនបើពួកគេដុតទីងងរូបលោកក្នុងអំឡុងកិច្ចប្រជុំអាស៊ានអូស្ត្រាលីនៅថ្ងៃទី17ខែមីនានេះការគម្រាមនេះបានជំរុញឲ្យសហគមន៍ខ្មែរនៅអូស្ត្រាលីដុតទីងងរូបលោកមុនពេលកំណត់ហើយបង្ហោះតាមបណ្ដាញអ៊ីនធឺណិតលោកហ៊ុនសែនបាននិយាយនៅក្នុងពិធីមួយនៅខេត្តកំពង់ចាមកាលពីថ្ងៃម្សិលមិញថានេះជាការប្រមាថធ្ងន់ធ្ងរបើឆ្កែខំជើងយើងមិនអាចខំឆ្កែវិញទេលោកបានបន្ថែមថាការធ្វើដំណើររបស់លោកទៅកាន់ប្រទេសអូស្ត្រាលីនឹងធ្វើតាមការគ្រោងទុកការគម្រាមកំហែងរបស់លោកហ៊ុនសែនដែលថាតាមវាយដល់ផ្ទះបាតកោនោះបានរងការស្កោលទោសនៅក្នុងប្រទេសអូស្ត្រាលីលោកស្រី Claire O'Neil សមាជិកសភាអូស្ត្រាលីបានថ្លែងក្នុងកិច្ចប្រជុំសភាកាលពីថ្ងៃប្រហោះថាទាំងនេះគឺជាសេចក្តីថ្លែងការណ៍ដ៏ឃោរឃៅយើងកំពុងរស់នៅក្នុងប្រទេសប្រជាធិបតេយ្យដ៏ស្អាតនេះដូច្នេះសិទ្ធិទាំងនេះត្រូវតែត្រូវបានពង្រឹងសម្រាប់ប្រជាពលរដ្ឋអូស្ត្រាលីទាំងអស់រួមទាំងអ្នកមានដើមកំណើតខ្មែរផងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងជាញឹកញាប់ថាលោកចង់កាន់អំណាចយ៉ាងហោចណាស់មួយទសវត្សរ៍ទៀតការរំលាយគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សប្រឆាំងដ៏ធំគឺជាការលុបបំបាត់ឧបសគ្គចម្បងនៃការបន្តកាន់តំណែងរបស់លោកមុនការបោះឆ្នោតនៅខែកក្កដាអតីតមេដឹកនាំនៃតំបន់កាតាឡូញ៉ាទាមទារមកបែករដ្ឋពីប្រទេសអេស្ប៉ាញបានប្រកាសកាលពីថ្ងៃប្រហោះថាលោកឈប់ខិតខំប្រឹងប្រែងក្នុងការវិលត្រឡប់ទៅកាន់ការងាររបស់លោកពីមុនទៀតហើយលោក Carles Puigdemont បាននិយាយនៅក្នុងកន្លែងណាមួយក្នុងទីក្រុង Brussels ប្រទេស Belgium ដែលនៅទីនោះលោកបានរត់គេចខ្លួនដើម្បីគេចវេះពីការចាប់ខ្លួនរបស់លោកនៅក្នុងប្រទេសអេស្ប៉ាញលោកបាននិយាយនៅក្នុងសារមួយតាមវីដេអូដែលផ្សព្វផ្សាយតាមបណ្ដាញ website ថាក្នុងស្ថានភាពបច្ចុប្បន្នការនៅឆ្ងាយពីប្រទេសហើយមិនលូកដៃក្នុងកិច្ចការនយោបាយហើយអនុញ្ញាតឲ្យអ្នកណាម្នាក់ទៀតដឹកនាំតំបន់កាតាឡូញ៉ាជាវិធីតែមួយគត់ដើម្បីឲ្យមានរដ្ឋាភិបាលថ្មីមួយនៅក្នុងតំបន់នោះនៃប្រទេសអេស្ប៉ាញលោកពុទ្ធលមនបានសុំដល់សភានៃតំបន់កាតាឡូញ៉ាឲ្យជ្រើសរើសលោក Jordi Sanchez ដែលជាសម្ព័ន្ធមិត្តលំអៀងទៅខាងឯករាជ្យភាពរបស់លោកឲ្យកាន់តំណែងជាប្រធានាធិបតីនៃតំបន់នោះក្នុងប្រទេសអេស្ប៉ាញមេដឹកនាំស្ដាំនិយមរបស់ប្រទេសបារាំងគឺលោកស្រី Marine Le Pen ត្រូវបានតុលាការចោទប្រកាន់ពីបទបង្ហោះរូបហិង្សារបស់ពួករដ្ឋអ៊ីស្លាមតាម Twitter វិធានការរបស់តុលាការនៅ Nanterre នៅទីក្រុង Paris បានកើតឡើងបន្ទាប់ពីរដ្ឋសភាបានបោះឆ្នោតនៅខែវិច្ឆិកាដកហូតអភ័យឯកសិទ្ធិសភារបស់ប្រធានគណៈបក្សរណសិរ្សជាតិដោយសារតែការបង្ហោះរូប3សន្លឹកតាម Twitter កាលពីឆ្នាំ2015លោកស្រីបានបង្ហោះនៅ Twitter ដែលត្រូវបានលុបចោលជាបន្តបន្ទាប់ដែលបង្ហាញពីការសម្លាប់របស់ពួករដ្ឋអ៊ីស្លាម ISIS ហើយមិនបានត្រួតពិនិត្យដែលរួមបញ្ចូលទាំងការសម្លាប់អ្នកកសែតអាមេរិកឈ្មោះ James Foley ដែលត្រូវបានចាប់ខ្លួននៅប្រទេសស៊ីរីក្នុងឆ្នាំ2012ហើយដែលត្រូវបានកាត់ក្បាលនៅខែសីហាឆ្នាំ2014
លោកស្រីបានបង្ហោះរូបទាំងនេះគឺជាការឆ្លើយតបទៅនឹងអ្នកកសែតបារាំងដែលបានប្រៀបធៀបគណៈបរណសេជាតិរបស់លោកស្រីទៅនឹងក្រមជ្រុលនិយមរដ្ឋអ៊ីស្លាមក្រសួងការពារប្រទេសនៃប្រទេសអាហ្វហ្គានីស្ថានបានបញ្ជាក់នៅថ្ងៃប្រហោះថាវីដេអូមួយដែលបានផ្សព្វផ្សាយតាមបណ្ដាញសង្គមអំពីជនបរទេសម្នាក់ដែលជាយុទ្ធជនដែលត្រូវចាប់ខ្លួននៅក្នុងខេត្តអែលម៉ង់នៃបច្ចុប្បន្ននៃប្រទេសអាហ្វហ្គានីស្ថានជាវីដេអូត្រឹមត្រូវហើយជនសង្ស័យនេះជាពលរដ្ឋអាល្លឺម៉ង់ម្នាក់ដែលធ្វើការជាមួយពួកតាលីបានជាង8ឆ្នាំមកហើយនោះលោកឧត្តមស្នេហ៍ដាវឡាត់វ៉ាហ្សេរីអ្នកនាំពាក្យនៃក្រសួងការពារប្រទេសរបស់រដ្ឋាភិបាលអាហ្វហ្គានីស្ថានបាននិយាយប្រាប់ VOA ថាការពីយប់ថ្ងៃច័ន្ទកងកម្លាំងកម្មង់ដោរបស់យើងបានចាប់ខ្លួនជនជាប់សង្ស័យ3នាក់ថាជាពួកបះបោរគឺជាពលរដ្ឋអាហ្វហ្គានីស្ថាន2នាក់និងម្នាក់ជាពលរដ្ឋអាល្លឺម៉ង់នៅក្នុងការឆ្មក់វាយប្រហារមួយក្នុងស្រុកហ្គារីសក្នុងខេត្តហែលម៉ង់នៃប៉ែកខាងត្បូងនៃប្រទេសពួកគេលោកបាសេរីបាននិយាយបន្ថែមថាពួកគេមានគ្រឿងអាវុធមានក្លាប់មិនសេវហើយមានគ្រឿងប្រដាប់យោធានៅជាប់នឹងខ្លួនផងដែរពួកមន្ត្រីប៉ូលីសនៅក្នុងខេត្តហែលម៉ង់បាននិយាយថាពលរដ្ឋអាល្លឺម៉ង់ដែលជាប់សង្ស័យនេះដែលគេមិនទាន់បានប្រាប់អត្តសញ្ញាណជាទីប្រឹក្សាម្នាក់របស់ពួកតាលីបាននៅក្នុងខេត្តហែលម៉ង់នេះបច្ចុប្បន្នត្បូងប្រទេសកាលពីឆ្នាំទៅមិញហើយបានត្រូវចាប់ខ្លួននៅក្នុងការឆ្មក់វាយប្រហារមួយទៅលើកន្លែងមួយដែលជាកន្លែងផលិតគ្រាប់បែករបស់ពួកតាលីបានជំនួយរបស់សហរដ្ឋអាមេរិកទៅកម្ពុជានាំឲ្យមានការព្រួយកង្វល់ថានឹងមានទណ្ឌកម្មសេដ្ឋកិច្ចទៀតបើស្ថានភាពនយោបាយនិងសិទ្ធិមនុស្សមិនល្អប្រសើរឡើងវិញទីនោះពីរដ្ឋធានីវ៉ាស៊ីនតោនលោកម៉ែនកំសែងនៃ VOA ជួនសក្តីរាយការណ៍ដូចតទៅអ្នកជំនាញសម្ដែងការព្រួយបារម្ភបន្ទាប់ពីសហរដ្ឋអាមេរិកបានកាត់បន្ថយជំនួយទៅប្រទេសកម្ពុជាព្រោះតែការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យដោយពួកគេខ្លាចនឹងមានទណ្ឌកម្មសេដ្ឋកិច្ចបន្ថែមទៀតបើស្ថានភាពនៅតែអាក្រក់កាលពីថ្ងៃអង្គារសេតាវិមានបានប្រកាសកាត់បន្ថយនិងផ្ជួយជំនួយទៅស្ថាប័នមួយចំនួនរបស់រដ្ឋាភិបាលកម្ពុជាដោយសារតែបានចូលរួមចំណែកធ្វើឲ្យលទ្ធិប្រជាធិបតេយ្យធ្លាក់ចុះលោកឈៀងវណ្ណរិទ្ធអ្នកស្រាវជ្រាវនៃវិទ្យាស្ថាន IC Yusuf Isaac ដែលស្ថិតនៅក្នុងប្រទេសសិង្ហបុរីយល់ថានេះគឺជាការធ្លាក់ចុះថែមទៀតនៅក្នុងទំនាក់ទំនងទ្វេភាគីនៃសហរដ្ឋអាមេរិកនិងកម្ពុជានេះគឺជាគេហៅថាចំណុចទាបបំផុតមួយនៅក្នុងទំនាក់ទំនងទ្វេភាគីកម្ពុជាសហរដ្ឋអាមេរិកតាំងចាប់ពីឆ្នាំ1993មកខ្ញុំគិតថាវាមានកត្តាច្រើនក្នុងការពន្យល់ហេតុអ្វីបានជាទំនាក់ទំនងនឹងវាធ្លាក់ដល់កម្រិតថាគួរឲ្យបារម្ភយ៉ាងនេះទី1គឺប្រហែលជាកត្តាផ្ទៃក្នុងនៃនយោបាយកម្ពុជាហើយទី2គឺកត្តាភូមិសាស្ត្រនយោបាយដោយសារតែឥទ្ធិពលប្រទេសចិនមានឥទ្ធិពលខ្លាំងនៅក្នុងតំបន់ជាពិសេសនៅក្នុងកម្ពុជាដែលជាការគម្រាមកំហែងមួយដល់ផលប្រយោជន៍សហរដ្ឋអាមេរិកក្នុងរយៈពេល25ឆ្នាំចុងក្រោយនេះសហរដ្ឋអាមេរិកបានផ្តល់ជំនួយជាង 1,000 លានដុល្លារដល់កម្ពុជានឹងបានបើកទីផ្សារទទួលយកផលិតផលរបស់កម្ពុជាប៉ុន្តែទំនាក់ទំនងរវាងមហាអំណាចនេះនិងប្រទេសកម្ពុជាមិនល្អប្រសើរឡើយចាប់តាំងពីក្រោយការបោះឆ្នោតជាតិឆ្នាំ2013ដែលគណបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្លាក់ឆ្នោតជាច្រើននិងបន្តបាត់បង់អាសនៈនៅមូលដ្ឋានរាប់ពាន់ថែមទៀតនៅក្រោយការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017មន្ត្រីរដ្ឋាភិបាលកម្ពុជាដោយរួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើការរិះគន់សហរដ្ឋអាមេរិកកាន់តែខ្លាំងចំពោះគោលនយោបាយក្នុងអំឡុងពេលសង្គ្រាមទសវត្ស1970និងការទម្លាក់គ្រាប់បែកលើប្រទេសកម្ពុជាហើយបានឈានទៅចោទប្រកាន់និងរំលាយគណបកសង្គ្រោះជាតិដែលជាគណបកប្រឆាំងថាបានខុបខិតជាមួយនឹងសហរដ្ឋអាមេរិកដើម្បីផ្ដួលរំលំរដ្ឋាភិបាលអាសនៈសភាទាំង55និងក្រុមប្រឹក្សាឃុំសង្កាត់ជាង5000ត្រូវគណៈបកប្រជាជនកម្ពុជារឹបអូសយកនិងបែងចែកឲ្យគណៈបកដទៃទៀតដែលមិនបានជាប់ឆ្នោតលោកមាសនីអ្នកវិភាគអេក្រិចមើលឃើញថារដ្ឋាភិបាលកម្ពុជាបានដើរទៅមុខដោយមិនថយក្រោយបើទោះបីជាសហគមន៍អន្តរជាតិនិងសហរដ្ឋអាមេរិកបានព្រមានម្ដងហើយម្ដងទៀតឲ្យកែប្រែស្ថានភាពមកដូចដើមវិញចឹងបើយើងមើលក្នុងដំណើរការនៃការដាក់សម្ពាធពីអន្តរជាតិនេះវាមិនមានអីចម្លែកទេណាវាដល់ដំណើរការមួយដែលគេមើលទៅឃើញថាអន្តរជាតិនៅក្នុងស្មៃយូរនេះដូចជាមិនថយក្រោយទេបាទហើយគណៈបកកម្មាណាក៏បាននិយាយហើយដែរថាអ្វីដែលគេកំពុងធ្វើនេះគឺជាធ្វើត្រូវបាទចឹងមិនមានអីប្រតិថយក្រោយទេណាអញ្ចឹងការសម្រេចចិត្តរបស់ហាងរដ្ឋអាមេរិកក្នុងការកាត់ជំនួយនេះវាជាការឆ្លើយតបទៅលើ
ស្អីដែលកំពុងកើតមាននៅក្នុងប្រទេសកម្ពុជាបាទជំនួយរបស់សហរដ្ឋអាមេរិកផ្ដោតលើការពង្រឹងលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងអភិបាលកិច្ចល្អកសិកម្មនិងសុខភាពស្បៀងអាហារការលើកកម្ពស់សុខភាពនិងការសិក្សាអប់រំជាដើមនេះបើតាមគេហទំព័ររបស់ទីភ្នាក់ងារជំនួយអភិវឌ្ឍអន្តរជាតិរបស់សហរដ្ឋអាមេរិក USAID ក្នុងឆ្នាំ2017ជំនួយរបស់សហរដ្ឋអាមេរិកតាមរយៈទីភ្នាក់ងារ USAID មានចំនួន 78.5 លានដុល្លារដែលក្នុងនោះការចំណាយភាគច្រើនលើផ្នែកសុខាភិបាលអភិបាលកិច្ចនិងកសិកម្មសេតាវិមានបានអះអាងថាការសម្រេចកាត់បន្ថយជំនួយទៅប្រទេសកម្ពុជានេះដោយសារតែបានធ្វើការពិនិត្យមើលឡើងវិញនៃជំនួយរបស់សហរដ្ឋអាមេរិកហើយឃើញថាអង្គភាពរបស់រដ្ឋាភិបាលកម្ពុជាមួយចំនួនដែលទទួលមូលនិធិបានបង្ហាញនៅអេរយាបតប្រឆាំងនឹងលទ្ធិប្រជាធិបតេយ្យដែលធ្វើឲ្យលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាដើរថយក្រោយលោក Aaron Swartjes អ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបានបញ្ជាក់ថាការដាក់ទណ្ឌកម្មនេះដោយសារតែអាញាធរកម្ពុជាបានរំលាយគណៈបកសង្គ្រោះជាតិដកតំណែងសមាជិកសភានិងក្រុមប្រឹក្សាឃុំសង្កាត់ពីគណៈបកប្រឆាំងហើយយកទៅចែកឲ្យគណៈបកកាន់អំណាចនិងគណៈបកដទៃទៀតកម្ពុជាជួយដល់អគ្គនាយកដ្ឋានពន្ធដារក៏ត្រូវបានកាត់ផ្តាច់ផងដែរលោក Aaron Swartjes បានបន្ថែមថានាយកដ្ឋានពន្ធដារបានធ្វើការស៊ើបអង្កេតដែលមានលក្ខណៈនយោបាយដោយចំហប្រឆាំងនឹងបណ្ដាញសារព័ត៌មានឯករាជ្យនិងក្រុមអង្គការសង្គមស៊ីវិលហើយករណីនេះបានបង្ខំឲ្យពួកគេត្រូវបិទទ្វារសារព័ត៌មានជាភាសាអង់គ្លេស The Cambodia Daily បានបិទទ្វារដោយសារតែអគ្គនាយកដ្ឋានពន្ធដារបានចោទថាជំពាក់ប្រាក់ពន្ធជាង6.3 លានដុល្លាររដ្ឋាភិបាលក៏បានហាមឃាត់ស្ថានីយ៍វិទ្យុក្នុងស្រុកមួយចំនួនមិនឲ្យផ្សាយបន្តកម្មវិធីរបស់វិទ្យុសម្លេងសហរដ្ឋអាមេរិកវិទ្យុអាស៊ីសេរីនិងវិទ្យុសម្លេងប្រជាធិបតេយ្យផងដែរការនេះបង្ខំឲ្យវិទ្យុអាស៊ីសេរីដែលផ្ដល់ថវិកាដោយសហរដ្ឋអាមេរិកត្រូវបិទការិយាល័យក្នុងប្រទេសកម្ពុជាលោក Swartjes បានបន្ថែមថាការកាត់ផ្ដាច់ជំនួយទៅផ្នែកយោធាកម្ពុជាដោយសារតែមន្ត្រីជាន់ខ្ពស់យោធាកម្ពុជាបានថ្លែងការប្រកបដោយបញ្ហាពីការប្រព្រឹត្តហិង្សាពពន់នឹងការបោះឆ្នោតក្នុងពេលធ្វើយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2017លោកទៀបាញ់រដ្ឋមន្ត្រីការពារជាតិបានព្រមានដល់គណៈបកដតីថាលោកនឹងវិបបំបែកថ្មីអ្នកណាដែលមិនទទួលស្គាល់លទ្ធផលឆ្នោតលោកកូចាន់លីអ្នកវិភាគអេចរិកនៅក្នុងរដ្ឋ Maryland សហរដ្ឋអាមេរិកបានបញ្ជាក់ថាគោលបំណងរបស់សហរដ្ឋអាមេរិកគឺចង់ឲ្យប្រទេសកម្ពុជាមួយមានលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សពិតប្រាកដបាទនិយាយចំទៅប្រទេសខ្មែរខ្លួនឯងផ្ទាល់តែម្ដងដែលស្ថិតនៅក្នុងគ្រោះថ្នាក់ពីការរំលោភពីប្រទេសជិតខាងដទៃទៀតពីប្រទេសមហាអំណាចពីលទ្ធិកុម្មុយនីនិយមជាដើមហើយសហរដ្ឋអាមេរិកមានជំនឿថាមានតែលទ្ធិប្រជាធិបតេយ្យទេមានតែអំណាចនៅក្នុងគណបក្សប្រជាពលរដ្ឋជាទូទៅទេដែលអាចការពារខ្លួនបានប្រព័ន្ធសន្តិអំណាចនឹងធ្លាក់ទៅក្នុងគណៈបេតិកបកលមួយក្រុមតូចឬបកលម្នាក់ឬក៏ទៅលើការវិវាទដាច់មុខអានឹងគឺថាប្រតិខ្មែរត្រូវមានគ្រោះថ្នាក់លោកចាន់លីយល់ថានេះជាជំរឿនដ៏ពិបាកដែលសហរដ្ឋអាមេរិកត្រូវធ្វើដើម្បីឲ្យពលរដ្ឋខ្មែរយល់ដឹងបន្ទាប់ពីការបញ្ជូនសារទៅរដ្ឋាភិបាលកម្ពុជាមិនមានអ្វីប្រែប្រួលឲ្យស្ថានភាពបានប្រសើរឡើងវិញទេការដាក់សម្ពាធសេដ្ឋកិច្ចអាចធ្វើឲ្យប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋជាមិនរួចទេវានឹងមានកិច្ចការមិនល្អចំពោះប្រជាពលរដ្ឋដែលរស់នៅក្នុងប្រទេសហ្នឹងក៏ប៉ុន្តែជាការជាការឆ្កាប្រជាពលរដ្ឋទាំងអស់នោះឲ្យយល់ថានេះហើយជាការអនុវត្តច្បាប់របស់រដ្ឋាភិបាលខ្លួនតែខ្លួនត្រូវតែទាមទារឲ្យមានការគោរពដល់សិទ្ធិរបស់ប្រជាពលរដ្ឋឲ្យមានការជួយបណ្ដុះបណ្ដាលលទ្ធិប្រជាធិបតេយ្យដែរកាលពីថ្ងៃទី16ខែវិច្ឆិកាសេតាវិមានក៏បានហាមឃាត់ទិដ្ឋការលើមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលហើយកាលពីដើមខែកុម្ភៈសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកដ៏មានឥទ្ធិពលចំនួន5នាក់បានស្នើសេចក្តីព្រាងច្បាប់ស្តីពីការទទួលខុសត្រូវរបស់កម្ពុជានិងធ្វើឲ្យការវិនិយោគត្រឡប់ដូចដើមវិញហៅកាត់ថា Carry Act ដោយស្នើឲ្យដាក់លក្ខខណ្ឌលើជំនួយទៅប្រទេសកម្ពុជាហាមឃាត់ទិដ្ឋការលើមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលយោធាកងរាជអាវុធហត្ថនិងតុលាការបង្កទ្រព្យសម្បត្តិនិងហាមឃាត់ការចរចាលុបបំណុលដែលកម្ពុជាជំពាក់ជាដើមលោកមានីយល់ថាចំណាត់ការរបស់សហរដ្ឋអាមេរិកមានលក្ខណៈសន្សំដោយមិនចង់ឲ្យប៉ះពាល់ជីវភាពរបស់ពលរដ្ឋធម្មតាប៉ុន្តែអ្វីដែលធ្វើឲ្យលោកនិងអ្នកជំនាញដទៃទៀតព្រួយបារម្ភគឺសហរដ្ឋអាមេរិកអាចនឹងគៀងគរសម្ព័ន្ធមិត្តឲ្យដាក់ទណ្ឌកម្មដល់កម្ពុជាដែរជ
chỉ bị xét toàn là cám phái xe tật cảnh. Vì mưu khi tầm này đi được tiếp tay là bật tế mà hàm là châm bật tế khi đã toàn là cám tay bật tế. Tôi tư môn tổ bốn kia phương chân bật tế kia tấn rồi hình hóa hãy cao chết khi được chập đào sơ xa kiên cơ tạo tổ quan là bất tế tế tiết ở an quả tôi chia đại bà đi chia ca tôi vào đám môi đây là nhưng chỉ phải chăm mưu sau đó tiết là châu bật tình khi tầm này ca nâng viên nâng là tầy mốc thôi. វិញនឹងដល់ដំណាក់ការដែលថារដ្ឋអាមេរិកទៅទីនកោសម្ព័ន្ធមិត្តឲ្យធ្វើកិច្ចការដាក់ពីទីទីទីបន្តទៀតនោះថាភាពងាយរងគ្រោះរបស់ខ្មែរយើងវានឹងធ្លាក់ទៅដល់ណាទីនោះប្រទេសកម្ពុជានាំចេញក្នុងទំហំ9000 500លានដុល្លារក្នុងឆ្នាំ2017កន្លងទៅនេះដែលភាគច្រើនជាផលិតផលសម្ភារបំពាក់ស្បែកជើងនិងកសិកម្ម មកទីផ្សាររបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបក្នុងឆ្នាំ2017ទំហំនៃការនាំចូលសហរដ្ឋអាមេរិកមានចំនួន 3,064 លានដុល្លារហើយទទួលបានការអនុគ្រោះពន្ធតាមប្រព័ន្ធ GSP ប្រទេសកម្ពុជាមានការរីកចម្រើនសេដ្ឋកិច្ចក្នុងរង្វង់ពី 6-7% ក្នុងមួយឆ្នាំប៉ុន្តែការរីកចម្រើននេះអាចនឹងប៉ះពាល់បើសិនជាមានទណ្ឌកម្មសេដ្ឋកិច្ចលោកឈៀងវណ្ណរិទ្ធបានបញ្ជាក់ថាខ្ញុំគិតថាប្រសិនបើស្ថានភាពមិនប្រែប្រួល ឬក៏កាន់តែលំបាកជាងនេះឬក៏អាក្រក់ជាងនេះវាអាចឈានទៅដល់ផ្នែកពាណិជ្ជកម្មហើយនឹងផ្នែកវិនិយោគតទៅទៀតពីព្រោះថាក្រុមហ៊ុនធំៗមួយចំនួនអន្តរជាតិត្រូវឆ្លងកាត់នៅទីផ្សាររញ្ញវត្ថុរបស់សហរដ្ឋអាមេរិកអញ្ចឹងទេបើវាឈានទៅដល់ផ្នែកពាណិជ្ជកម្មនិងការវិនិយោគអានឹងវាអាចប៉ះពាល់ខ្លាំងដល់សេដ្ឋកិច្ចកម្ពុជា ការិយាល័យរបស់សមាជិកព្រឹទ្ធសភាPatrick Leahyដែលជាអនុប្រធានគណៈកម្មាធិការហិរញ្ញវត្ថុបានស្វាគមន៍ចំណាត់ការរបស់សេតាវីមានដែលបានដាក់ទណ្ឌកម្មបន្ថែមលើប្រទេសកម្ពុជាតាមរយៈការកាត់បន្ថយនិងជួយជំនួយនិងសុំឲ្យប្រទេសដទៃទៀតធ្វើតាមលោក Tim Reiser ជំនួយការជាន់ខ្ពស់ទទួលបន្ទុកគោលនយោបាយការបរទេសរបស់លោកសមាជិកព្រឹទ្ធសភាPatrick Leahyដែលមកពីគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋវើម៊ិនបានបញ្ជាក់ប្រាប់VOA ថា សេតវិមានបានធ្វើកិច្ចការត្រឹមត្រូវក្នុងការប្រើប្រាស់វិធីចំគោលដៅនិងមានសារៈសំខាន់ការនេះបង្ហាញថាសហរដ្ឋអាមេរិកនឹងមិនធ្វើការដោយធម្មតាទៀតទេក្នុងពេលដែលលោកហ៊ុនសែនលុបបំបាត់សិទ្ធិពលរដ្ឋស៊ីវិលរបស់កម្ពុជាប្រទេសដទៃទៀតគួរតែធ្វើតាមគំរូរបស់សហរដ្ឋអាមេរិកលោក Patrick Leahy ក៏ជាសមាជិកនៃអនុគណៈកម្មាធិការទទួលបន្ទុកក្រសួងការបរទេសនិងប្រតិបត្តិការអន្តរជាតិនិងជាអ្នកស្នើសេចក្តីព្រាងច្បាប់ Carey Act មួយរូបផងដែរ លោក Ted Cruz សមាជិកព្រឹទ្ធសភាដែលមានឥទ្ធិពលម្នាក់មកពីគណៈបកសាធារណរដ្ឋប្រចាំរដ្ឋ Texas បានចាត់ទុកថាចំណាត់ការរបស់សេតាវីមានគឺជាវិធានការសំស្របថ្ងៃនេះរដ្ឋាភិបាលប្រធានាធិបតីត្រាំបានចាត់វិធានការសំស្របដើម្បីកាត់ឬព្យួរកម្មវិធីជំនួយរបស់ក្រសួងរដ្ឋាភិបាលទីភ្នាក់ងារអភិវឌ្ឍអន្តរជាតិរបស់សហរដ្ឋអាមេរិកនិងក្រសួងការពារជាតិយើងត្រូវតែបន្តដាក់សម្ពាធកាន់តែកើនឡើងដល់កម្ពុជានៅមុនការបោះឆ្នោត នៅខែកក្កដាក្នុងរយៈពេលជាង10ឆ្នាំចុងក្រោយនេះប្រទេសចិនបានបង្កើនជំនួយនិងប្រាក់កម្ចីដល់ប្រទេសកម្ពុជាដែលធ្វើឲ្យឥទ្ធិពលរបស់ប្រចាំប្រទេសចុះខ្សោយប៉ុន្តែចិនក៏ទទួលផលចំណេញពីទំនាក់ទំនងនេះដែរដោយបាននាំវត្ថុធាតុដើមនិងទំនិញចូលកម្ពុជាហើយកម្ពុជាក៏ធ្លាប់បានរៀបរៀងសេចក្តីថ្លែងការណ៍អាស៊ានដែលប្រឆាំងនឹងចិនក្នុងបញ្ហាជម្លោះនៅសមុទ្រចិនខាងត្បូងលោកកូចាន់លីបានបន្ថែមថា សេតកណ្ដាលតែកណ្ដាលវាហ៊ានរំនៅមុខឆ្មាក៏ព្រោះតែវាមានរន្ធនៅក្រៅខាងមានន័យថាប្រទេសខ្មែរយើងរដ្ឋាភិបាលខ្មែរអាចធ្វើបង្ងើកកន្តើយចំពោះការទាមទាររបស់ប្រទេសមហាអំណាចទាំងឡាយរបស់ពិភពលោកក៏ពីព្រោះតែអង់គ្លេសមហាអំណាចចិនគេធានារ៉ាប់រងពីរឿងការបៃបាច់រដ្ឋាភិបាលខ្មែរនឹងជារាវក៏ប៉ុន្តែ ជាប្រតិកម្មខ្លួនឯងត្រូវដឹងថាចិននឹងជានរណាហើយចិននឹងបានធ្វើអ្វីខ្វះមកលើប្រទេសខ្មែរយើងការពីឆ្នាំ75ចិត្តប្រមចិត្តប្រមូនមុននឹងរហូតដល់សប្តាហ៍នេះប៉ុន្តែមន្ត្រីរដ្ឋាភិបាលកម្ពុជាចាត់ទុកថាតនកម្មនៅពេលនេះគឺជាកំសោយរបស់សហរដ្ឋអាមេរិកទៅវិញទីលោកផៃស៊ីផានរដ្ឋលេខាធិការនៃទីស្តីការគណៈរដ្ឋមន្ត្រីបានចាត់ទុកថាការកាត់បន្ថយជំនួយគឺជាការបោះបង់កាតព្វកិច្ចរបស់សហរដ្ឋអាមេរិក ក្នុងនាមជាបៃតាប្រជាធិបតេយ្យក្នុងពិភពលោកអ្វីដែលជាការផ្ទះបាល់នោះដោយសារជាការបោះបង់កាតព្វកិច្ចរបស់ខ្លួនក្នុងនាមជាបៃតាប្រជាធិបតេយ្យនៅពិភពលោកនេះឯងដូច្នេះការសម្រេចចិត្តនេះជាបរាជ័យរបស់សហរដ្ឋអាមេរិកមិនជាបរាជ័យរបស់កម្ពុជាសូមការធ្វើឲ្យពិភពលោកជឿជាក់ថាសហរដ្ឋអាមេរិកនឹងរក្សាបន្តនឹងពង្រឹង
សិទ្ធិប្រជាធិបតេយ្យឲ្យស្ថិតនៅក្នុងលក្ខណៈនិរន្តរភាពយ៉ាងណាក៏ដោយសហរដ្ឋអាមេរិកនៅបន្តជួយផ្នែកសុខាភិបាលកសិកម្មអង្គការសង្គមស៊ីវិលនិងការបោះសម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះដែលបន្សល់ពីសម័យសង្គ្រាមរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំម៉ែនកឹមសេង VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកតោះទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជឿនលោកសមេតបាទអរគុណអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយការពីថ្ងៃប្រហ័សថាគំនិតរបស់ប្រទេសរុស្ស៊ីបើកច្រកមនុស្សធម៌ដើម្បីជម្លៀសប្រជារាស្ត្រស៊ីវិលចេញពីជាក្រុងដាម៉ាស់ដែលត្រូវបានឡោមព័ទ្ធនេះជារឿងកំ្លែងមួយអ្នកស្រី Heather Nauert បានប្រាប់អ្នកយកព័ត៌មានថាអ្វីដែលត្រូវកើតឡើងនោះគឺបាត់ឈប់បាញ់គ្នានៅទូទាំងប្រទេសដែលត្រូវបានបោះឆ្នោតជាឯកច្ឆន្ទនៅអង្គការសហប្រជាជាតិកាលពីថ្ងៃសៅរ៍ប្រទេសចំនួន15បានគាំទ្រហើយខ្ញុំសូមរំលឹកថារុស្ស៊ីក៏បានយល់ព្រមដែរបាត់ឈប់បាញ់រយៈពេល30ថ្ងៃនៅភាគខាងកើតតំបន់ Ghouta ដែលត្រូវបានអនុម័តដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនេះគឺច្បាស់ណាស់ថាមិនដំណើរការទេពួកគេកំពុងបន្តសម្លាប់ជនស៊ីវិលគ្មានកំហុសហើយយើងបានឃើញមនុស្សជាង100នាក់បានស្លាប់ចាប់តាំងពីថ្ងៃសៅរ៍មកលោកសៃបាននិយាយថារុស្ស៊ីត្រូវទទួលខុសត្រូវចំពោះបញ្ហានេះមួយផ្នែកពីព្រោះរុស្ស៊ីបន្តបណ្តំបណ្តាលនិងបំពាក់អាវុធនិងធ្វើការជាមួយរដ្ឋាភិបាលសេរីលោកសៃបានបន្ថែមថាយើងបានឃ្លាំមើលយ៉ាងយកចិត្តទុកដាក់ហើយវាជាកង្វល់យ៉ាងខ្លាំងរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិករដ្ឋាភិបាលក្រុង Washington កំពុងអំពាវនាវឲ្យរុស្ស៊ីដាក់សម្ពាធលើពួកសេរីហើយឲ្យរារាំងពួកគេហើយមិនត្រូវតែបន្ថយការប្រយុទ្ធគ្នានៅភាគខាងកើតតំបន់ Ghouta ទេតែត្រូវបន្ថយការប្រយុទ្ធនៅគ្រប់កន្លែងផងដែរប្រទេសរុស្ស៊ីបានប្រកាសជាឯកតោភាគីកាលពីថ្ងៃច័ន្ទនៅបាត់ឈប់បាញ់រយៈពេល5ម៉ោងជារឿងរាល់ថ្ងៃនៅតំបន់ Ghouta នៅភាគខាងកើតដែលគ្រប់គ្រងដោយក្រុមឧទាមហេតុដើម្បីឲ្យជនស៊ីវិលអាចចាក់ចេញតាមផ្លូវដែលគេហៅថាច្រកមនុស្សសធរលូជេនអ៊ីកលាន់ប្រធានអង្គការមនុស្សធម៌របស់អង្គការសហប្រជាជាតិសម្រាប់ប្រទេសសេរីបានហៅផែនការនេះថាជារឿងវិជ្ជមានក៏ប៉ុន្តែលោកថាមិនគ្រប់គ្រាន់ទេប្រព័ន្ធផ្សាយព័ត៌មានអ៊ីសរ៉ាអែលបានរាយការណ៍ថាប៉ូលីសកំពុងសាកសួរលោក Benjamin Netanyahu នាយករដ្ឋមន្ត្រីនៃប្រទេសអ៊ីសរ៉ាអែលជាលើកដំបូងដែលជាផ្នែកមួយនៃការស៊ើបអង្កេតលើករណីពុករលួយដែលពាក់ព័ន្ធនឹងក្រុមហ៊ុន Bizek ដែលជាក្រុមហ៊ុនទូរគមនាគមន៍របស់ប្រទេសនេះវិទ្យុកងទ័ពនិងប្រព័ន្ធផ្សព្វផ្សាយដទៃទៀតបាននិយាយថាក្រុមប៉ូលីសបានចូលទៅគេហដ្ឋានរបស់លោក Netanyahu នៅថ្ងៃសុក្រនេះរីឯលោកស្រីសារ៉ាភរិយារបស់លោកត្រូវគេបានសាកសួរចម្លើយនៅទីតាំងផ្សេងទៀតមហាក្រុមហ៊ុនបណ្ដាញសង្គម Facebook កាលពីថ្ងៃប្រហ័សបានសម្រេចបញ្ឈប់ការពិសោធន៍ Explore Feed ដែលបានចែកទំព័រដើម Newsfeed ឲ្យទៅជា2នៅប្រទេសចំនួន6រួមទាំងប្រទេសកម្ពុជាផងដែរក្រៅពីមានប្រតិកម្មពីអ្នកប្រើប្រាស់និងការរិះគន់ពីបណ្ដាញព័ត៌មាននិងសកម្មជនសង្គមកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចាប់តែត្រឹមនេះក៏ប៉ុន្តែអរលោកអ្នកនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើងដែលមានអាសយដ្ឋានខ្មែរ .voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរ